នៅប្រវត្តិរុស្សខេតគូមិត្តភាពអន្តរជាតិកម្ពុជាថៃគូចុងក្រោយដូចតទៅបង្គោលក្រហមជាខោពណ៌ក្រហមវ័យ27ឆ្នាំកម្ពុជាម៉ែត្រ70ទម្ងន់70គីឡូក្រាមមានសុខណានៅភូមិស្វាយគុំគុំអណ្ដងវើស្រុកសង្កែខេត្តបាត់ដំបងបទពិសោធន៍នៅសង្វៀន180ដង136ដងគេឈ្នះ29ដងគេចាញ់5ដងគេស្មើនឹងធ្លាប់ព្រួដៃគូឲ្យស្លាប់នៅលើសង្វៀនប្រកួត62ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងមើលសុភាឈ្នះដោយពិន្ទុហើយបង្គំគ្រូរបៀបប្រលាក់ពុតសីមាជាកូនសិស្សរបស់លោកលឹងសាឡវ័នមកពីក្លឹបសាឡវ័នកីឡាអរលោកស្រីនេះកញ្ញាសុំស្វាគមន៍ដល់កីឡាករកម្ពុជាដែលមកពីខេត្តបាត់ដំបងនេះសុភីរាជបង្គោលខៀវគឺជាខោពួកខៀវអាយុរបស់គេ27ឆ្នាំកម្ពស់ 1.70 ដូចគ្នាទម្ងន់70គីឡូក្រាមក៏ដូចគ្នាដែរមានសុខណាស់នៅស្រុកមួយខេត្តខនកែនព្រះរាជាណាចក្រថៃបទពិសោធន៍នៅលើសង្វៀន151ដង122ដងឈ្នះ25ដងចាញ់4ដងស្មើនិងធ្លាប់ប្រដៃគូឲ្យសន្លប់នៅលើសង្វៀន26ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងពេជ្រសីហាកម្ពុជាទទួលហើយសន្លប់នៅក្នុងទឹកទី2ស្បៃបង្គំគូរបៀបពលៈពតសីមាជាកូនសិស្សរបស់លោកគ្រូកលាតមកពីក្លឹបសិបកូឡាអលោកស្រីកញ្ញាសូមណែនាំស្គាល់អ្នកប្រដាល់មកពីខេត្តខំកែនព្រះរាជាណាចក្រថៃវ៉ាឆារ៉ាលេតសិបកូឡាក្រុមត្រៀមប្រំព្រៀងប្រគល់គុំមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃតែជាគូចុងក្រោយទឹកទី1រងរងបាទគូចិនសិលិកជនជាទីមេត្រីគូមិត្តភាពកម្ពុជាថៃគូចុងក្រោយបានចាប់ផ្ដើមប្រកួតហើយទឹកទី1កម្ពុជាក្រហមគឺថៃបាទយ៉ាងគាត់ទទួលរួមគុំហើយបងប្អូនពិតជាស្គាល់ហើយណាស្គាល់ច្បាស់ថែមទៀតផងហើយដល់បរិមុខគូវ៉ាឆានលិចបាទហើយកម្ពុជាលីសពីអានេះគឺឡុងសពីមិនតែយកសាយកវាត់ថ្មីថ្មីនៅបឹងស្នោទេ6000ដុល្លារចាយនឹងអស់នៅទេសម្រាប់នេះទេហើយពីហ្នឹងក៏ធ្លាប់ជួបគ្នាក៏ពី3ដងហ្នឹងនេះជួបគ្នាម្ដងទៀតទៅអស់ប្រមាណ
បាទប្រគួតចុងក្រោយសុភីឈ្នះមេជាបន្តែគេធ្លាប់ជួបគ្នាជាមួយវត្តអាឡិកសុភីឈ្នះបន្ទូបាទទៅមើលស្គាល់តិចតិចបាទនេះហើយបាទធ្លាប់ជួបគ្នាតាំងតិចតិចគ្នាចេះអីចេះអីហ្នឹងអញ្ចឹងបាច់ដកស្រង់អីទេបាទតាំងពីមួយបាទដកស្រង់យូរទៅដល់នរអតិថិជនស្ងាត់ទេមានកលៃណាក្បាច់អីបច្ចេកបច្ចេកណាអញ្ញាកណាក៏លោកបេរ៉ាណានាំទៅជួបដល់គូអូតាខ្លាំងពេញកម្លាំងតែផ្លេចសប្តាហ៍ក្រោយយើងមាន2គូដូចសប្តាហ៍នេះដែរបាទបាទសប្តាហ៍ក្រោយយើងចាប់ផ្ដើមប្រកួតនេះបាទទៅ8រូបបានមិនមែនទេសម្រាប់ដល់យើងប្រកួតឡានតោះ8រូបក៏ប្រកួតដើម្បីធ្វើដំណើរបាទអ្នកឈ្នះគឺបានមានកៅអីហើយសម្រាប់ប្រកួតខ្សែក្បាច់ទូកតារកាថ្មីអត្តពីមួយដែលគេជន់បានអីយកឲ្យទួយម្ដងទៀតណាវ៉ាចាឡេទូពីដងហើយទូពីទួយម្ដងមកបាទបែរឆ្វេងវាយស្ដាំរបស់វ៉ាចាឡេអាចាឡេឆ្លេកទៅស្រួលបាទលោកឆ្វេងមកសុភីលោកឆ្វេងវិញមកឆ្លេកលោកទៅមកបាទអូយដាក់ដៃស្ដាំមកឆ្លេកចូលទៅទៅមុខនៅសុភីពីដៃជូនជូនព្រះឆ្វេងទៀតសុភីចូលអុយបាទក៏ដាក់ដៃអាឆ្វេងដៃរបស់សុភីឡមែនទេចាំជួបជុំហើយបាទសុភីស្គាល់សុភីដួលអត់ដួលទេអញតែមកជួងគឺអញ្ញាដារត់ព័ន្ធបាទចាត់ចាំហើយមែនណាបែរទៅគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី2រត់ទៅបាទសុភីជុំជាទីម្ដងទឹកទី2ទៅហើយរវាងកីឡាករប្រតិជានៅចាក់កម្ពុជានេះសុភីអង្គចាក់ខ្សែក្បាត់មេខ្មោងជាមួយនឹងវត្តឆារ៉ាលិកបាទរស់មុខទូបាទបើទៅស្គាល់ហើយអាឡាទីពេរ៉ៃបាទពីនេះគឺថាវាយនៅតែពីទី1បាទចាំមកលោមើលអូយចាក់ជុភីមកតាមណាក៏ដោយវត្តឆារ៉ាលិកនេះណាក្តៅចិត្តថាប្រគួតខ្សែក្បាត់ចាញ់ជុភីអត់បានខ្សែក្បាត់ថ្ងៃនេះគឺចាក់ចង់ព្រួលម្ចាស់ខ្សែក្បាត់មើលអត់ប្រមាណអាមិនដឹងបានព្រួលបានបានទេសុភីក៏តាមពីបានខ្សែក្បាត់នោះទី3សប្តាហ៍ទីមុនម្ចាស់ខ្សែក្បាត់បាទឥឡូវអត់មានរឿងចិត្តម្ចាស់ខ្សែក្បាត់ទេអត់ទេបាទត្រូវទៅវាយហើយពីមុនចាញ់មិនប្រកាសថាលើនេះចាញ់ទេណាបាទបាទលោកសុភីអត់អធិស្ឋាននេះសុភីចូលឆ្លប់ហើយតឡងសុភីបាទនេះសុភីចង់វិញដែរបាទចរាលេខបិទចិត្តល្អណាជួយឯងចលោដូចគ្នាបាទដៃបាទចរាលេខដល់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 សុភីក៏ចលោដែរបាទពីអ្នកនេះមិនហ៊ានអ្នកណាមួយរំលោភអ្នកណាទេបាទតារំលោភអាចជួយយកដែរហើយល្អដូចគ្នាអត់ទាត់ជួយជួយជួយឆ្នាំសុភីជួយស្អាមសុភីជួយស្អាមសុភីជុំជ្រៃលងសុភីអានីសុភីចាជុំសុភីទៅទៀតចាប់អោបជុំចៃរបស់សុភីជុំសុភីបាទចារ៉ាលេខនេះមិនងាយទេបាទយ
ៀវឯងទៀតនេះធ្វើបាត់ចរន្តឯងពញាចេញទេបាទកំពុងទៀតបាទកែបាទពុកពុកទៅដល់ហើយជាមួយលើកទី1ហើយនៅក្នុងសង្វៀនសុខខ្មែរបាទបាទជនជុំបាទបាទជនជុំចាក់កែបាត់ទៅជាមួយនេះពេញដំងដំងអូហេតែតែស្គីវាឆាឡើងទៅឡាប់ទៅលោកសោអ្នកក្រុងតាត់នឹងសម្លេងគេឯងចឹងបងកូនច្រហល់សូរីបាទនេះសូរីជំនឿលើកីឡាករកំពូលនេះដែលបានស្ដួល